ជុំតើស្រង់ក្រោមបងធាត់អូនស្គាល់មុំដែរឬអីអូនខ្លាចតែមានធំដោយតំរៃបានបងធ្វើប្តីដូចបានកុយពុកបានបងធ្វើប្តីដូចបានកុយពុកកុយញុំតើនៅទីធាត់អើណាកុំសួរកញ្ញាបងសុំលាំងទុកបងអើយអូនចង់ចង់ឃើញកុយពុកកុយសត្រលុកឬមួយមកខ្មៅចង់មើលមានអីឲ្យកុយខ្ញុំស៊ីកុយឃើញនារីសាច់វាឡើងក្តៅបើកុយខ្មៅខ្មៅច្រើនតែខ្មៅខ្មៅឯកុយចិនឆៅភៀងច្រើនសសឯកុយចិនឆៅណែភៀងច្រើនសសណាកុយនឹងតាតូចឬមួយក៏ធំជំរាបប្រាប់មុំប៉ាន់ផ្លែតសក់ផ្អទោះខ្លួនវាខ្មៅនៅមុខវាសអូនអងបងនោះវាអនណាស់នោះវាល្អណាស់កុយមានប្រយោជន៍អ្វីទៅប្របងម៉ែបងប្រាប់នួនឡងស្រីតូចអល្អះតាមបងចាំបានពាក្យបូរាណចាស់ចាស់លោកមានប្រសាសន៍ដូច្នោះជីវ៉ាលោកមានប្រសាសន៍ណែដូច្នោះជីវ៉ាចៅអើយអើយចៅចៅចងចាំទុកចាស់ថាកុយពុកហើយនឹងសងឆ្មាត្រជាងត្រជុំខ្លាំងណាស់ចៅណាកុយពុកសងឆ្មាអងចាមលឹងលឹងនឹងឆ្លើយប្រាប់បងអើយចាំស្ដាប់សារសពតំណឹងអូននៅក្នុងក្រោមតែអាចជាប់ពត់ពឹងទន្លេសពនឹងនៅខែសៀមរាបមណ្ឌលគិរីជាទីខ្នងភ្នំរីស្រុកនាងខ្ញុំជាទីតំនេះមណ្ឌលគិរីហើយនឹងសៀមរាបទោះដីខ្ពស់ទៀតតែសិតស្មើគ្នាទោះដីខ្ពស់ទៀតណែតែសិតស្មើគ្នាប្រវណ្ណសៀមរាបសោភាពរំទំសុប្រំភិរមសុំចាប់ចាប់ចាប់ហើយសុំស្ដីព័ត៌មានចាំស្ដាប់នាមីណាពើពិសីណែចាំស្ដាប់នាមីណាពើពិសីប្រាប់ស្រស់អានងក្រុងសែនមនោរមភ្នំដោះក្រមុំនៅព្រំចារីមួយប្របងនេះដងដាក់ស្រីអត់ទេបងស្ដីប្រាប់ស្រីតាមត្រង់អត់ទេបងស្ដីប្រាប់ស្រីតាមត្រង់តាអូនឯអូនកាប់ពិតណាស្រុកអូននិងស្រុកបងនេះចិត្តគ្នាបង្កាយសោះណាបងលើអូនក្រោតមកនឹងឆ្លើយប្រាប់រស្មីហុកមាស VCD វល់227ចេញលក់ហើយ
ទិញ CD VCD 5 បន្ទះថែមជូន 5 បន្ទះ 3 បន្ទះថែមជូន 2 បន្ទះទិញ DVD 2 បន្ទះថែមជូន 1 បន្ទះថែមកាន់តែច្រើនរំកាន់តែខ្លាំងហងមាសរស្មីហងមាសជាទីពេញចិត្តរបស់លោកអ្នកស្រុកនាងខ្ញុំជាទីតំ